ទិវាជាតិអំណានៅក្នុងឆ្នាំ 2021នេះយើងកាត់សម្គាល់ដែរថាទិវាជាតិអំណាននៅក្នុងឆ្នាំនេះគឺក្រសួងអប់រំយុវជននិងកីឡាបានរៀបចំធ្វើឡើងនៅក្រោមប្រធានបទអំណានជួយលើកកម្ពស់គុណភាពជីវិតក្នុងសង្គមឌីជីថលហើយការរៀបចំធ្វើឡើងនៅថ្ងៃទី ក្រសួងអប់រំយុវជននិងកីឡាជារៀងរាល់ឆ្នាំតែងតែរៀបចំនៅទិវាជាតិអំណានដែលយើងបានធ្វើឡើងចាប់តាំងពីឆ្នាំ 2016មកម្ល៉េះក្រោមប្រធានបទផ្សេងៗគ្នាជារៀងរាល់ឆ្នាំហើយចំពោះឆ្នាំនេះជាលើកទី 7ដែលធ្វើឡើងក្រោមប្រធានបទអំណានជួយលើកកម្ពស់គុណភាពជីវិតក្នុងសង្គមឌីជីថលឯកឧត្តមហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថាការរៀបចំទិវាជាតិអំណានលើកទី